សួស្តីហើយក៏សូមស្វាគមន៍មកវិលត្រឡប់មកកាន់វីដេអូរបស់ខ្ញុំថ្មីមួយទៀតបាទអញ្ចឹងនៅវីដេអូនេះដែរគឺខ្ញុំចង់បង្ហាញបងប្អូនបាទពីរបៀបយើងបាទយើងធ្វើ thumbnail បាទធ្វើ thumbnail រូបកំបាំងមុខនៅក្នុង YouTube ហ្នឹងបាទយើងដាក់រូបបាទជារូបកំបាំងមុខហ្នឹងបាទ thumbnail ហ្នឹងបាទអញ្ចឹងខ្ញុំធ្វើនៅក្នុងកម្មវិធី KineMaster បើសិនជាបងប្អូនមានកម្មវិធីផ្សេងផ្សេងដូចជា CapCut ដូចឬមួយក៏កម្មវិធីអីផ្សេងផ្សេងបើសិនជាបងប្អូនធ្វើនៅក្នុងកម្មវិធី CapCut គឺបងប្អូនមានអ៊ីនធឺណិតឬក៏ Wi-Fi តែសម្រាប់ខ្ញុំខ្ញុំធ្វើនៅក្នុងកម្មវិធី KineMaster បាទនៅតែប្រើកម្មវិធី KineMaster គឺវាអត់មានប្រើអ៊ីនធឺណិតឬ Wi-Fi ទេបងប្អូនយើងអត់ចាំបាច់ប្រើអ៊ីនធឺណិតទេឬ Wi-Fi ទេគឺយើងប្រើវាបាទ auto តែម្ដងបាទអត់ចាំបាច់ពិបាកបាទអញ្ចឹងកម្មវិធីនេះនៅតែអេមបាទអញ្ចឹងបាទខ្ញុំបង្ហាញបងប្អូនដែលរូបបាំងមុខមកខ្ញុំចូលនៅក្នុង YouTube បាទខ្ញុំបើកអ៊ីនធឺណិតសិនសម្រាប់ YouTube បាទអញ្ចឹងខ្ញុំបង្ហាញជូនបងប្អូនបាទសម្រាប់បងប្អូនដែលគាត់ដៃថ្មីមិនទាន់ចេះបាទអញ្ចឹងចូល YouTube ខ្ញុំបង្ហាញជូនបងប្អូនបាទខ្ញុំបិទសលេងអស់សិនបាទបាទនេះបងប្អូននេះបងប្អូនបែបនេះនេះបងប្អូនបាំងមុខបែបហ្នឹងនេះអាហ្នឹងបែបហ្នឹងដល់ទៅ play ទៅវាចេញចេះបាទនេះមួយទៀតបាទនេះបងប្អូនបាទហ្នឹងបងប្អូនហ្នឹងបាទបែបហ្នឹងដល់ទៅពេលយើងចុច play ទៅបាទវាវាវាទៅជាវីដេអូវិញបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទខ្ញុំចូលកម្មវិធី KineMaster តែម្ដងបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការ download យកកម្មវិធីមកប្រើក៏អេមដែរបាទអញ្ចឹងបងប្អូនអាច comment នៅក្រោមក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងធ្វើពីរបៀបបាទយើងបាទ download កម្មវិធី KineMaster បាទកម្មវិធីនេះទោះបីជាវាក្នុងឆ្នាំ2025ក៏ពិតមែនប៉ុន្តែវានៅតែធ្វើការ download ធ្វើការបាទកាត់តនៅល្អបាទនៅតែអេមមែនទែនកម្មវិធីនេះបាទអញ្ចឹងចូលមកដល់កន្លែងនេះចេះបងប្អូនបាទយើងចូលមកកាន់កម្មវិធីបាទ KineMaster តែម្ដងអញ្ចឹងបងប្អូនចូលមកកាន់កន្លែងនេះខ្ញុំចូលមកកាន់កន្លែងនេះមកនេះថាច់ទៅកន្លែងលើកន្លែង media បាទខ្ញុំចូលកន្លែង download បាទកន្លែងបងប្អូនចង់ធ្វើវីដេអូបែបណាបាទអញ្ចឹងខ្ញុំយកមួយនេះបាទអញ្ចឹងជាបទពិសោធន៍របស់ខ្ញុំហើយអ្នកខ្លះគាត់ធ្វើ thumbnail ហ្នឹងមានដូចថាកំណត់នៅទំហំបាទអញ្ចឹងខ្ញុំអត់ទេគឺខ្ញុំធ្វើការបាទខ្ញុំធ្វើ thumbnail នៅក្នុងកម្មវិធី KineMaster តែម្ដងព្រោះខ្ញុំធ្វើការបើកលុយរលុយនៅក្នុង YouTube អញ្ចឹងខ្ញុំធ្វើនៅក្នុងកម្មវិធី KineMaster តែម្ដងគឺវាពេញស្តង់ដារដូចគ្នាបងប្អូនយើងមិនបាច់ចាំធ្វើការ download យកកម្មវិធីអីក៏បានបើស្រេចតែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើ thumbnail នេះបាទអញ្ចឹងខ្ញុំសេរីវាសិនបាទអញ្ចឹងបាទអញ្ចឹងបន្ទាប់ទៀតយើងបាទខ្ញុំចូលកន្លែង media កន្លែង layer បាទចូលកន្លែងនេះមកកន្លែងផ្ទុករូបថតនេះមកបាទខ្ញុំចូលទៅយកបាទបាទយកកន្លែងយក TikTok នេះមួយបាទបន្ទាប់ទៅយើងចុចខ្វែងនេះមកបាទអញ្ចឹងយើងសេរីវាបងប្អូនសេរីវានេះមកប៉ះលើនឹងចឹងមកអូសចេះបងប្អូនបាទយើងដាក់តាណាក៏បានបងប្អូនដាក់ចេះមកហើយយើងចូលកន្លែងនេះកន្លែងក្របវានេះបងប្អូននេះកន្លែងខ្ញុំប៉ះហ្នឹងហើយចុចអាកន្លែងនេះមកនេះបាទកន្លែងហ្នឹងកន្លែងកន្លងកន្លងហ្នឹងបាទបាទហើយយើងអូសអានេះតិចមកបងប្អូននេះអូសខាងក្រោមមួយមួយយើងអូសចេះមកឲ្យវារៀងបាត់អាស្នាមអីគែមខាងខាងហ្នឹងបាទប៉ះលើវាចេះមកបាទនេះបងប្អូនបាទប៉ុណ្ណឹងមកយើងដាក់ចឹងមកហើយយើងទៅសេឲ្យមកបងប្អូនបាទយើងទៅសេជាពាក្យពេចន៍ចំណងជើងចេះមកបាទរបៀបបាទរបៀបធ្វើបាទ thumbnail ឬរូបកបាំងមុខហ្នឹងបងប្អូនបាទអញ្ចឹងមកដាក់ត្រាំនេះចេះក៏បានដែររបាទអញ្ចឹងមកបាទខ្ញុំចូលកន្លែង font បាទកន្លែង A នេះកន្លែង font ខ្ញុំជ្រើសរើសយក font បាទនេះ my font បាទជ្រើសរើសយក font បាទមូលនេះ បាទនេះហ្នឹងក៏បានដែរបងប្អូនបាទអញ្ចឹងក៏បានដែរនេះហើយខ្ញុំដាក់ក្រហមមកវាលិចតិចបងប្អូននេះដាក់ក្រហមចឹងមកប៉ះកន្លែងគ្រីសនេះមកបាទនេះតបទៀតចូលកន្លែងនេះមកនេះកន្លែងនេះបាទកន្លែងអក្សរ T នេះបាទយើងប៉ះកន្លែងកន្លងនេះទៀតមកខាងលើបាទក្របវាយើងដាក់សក៏បានបងប្អូនយើងដាក់សធ្វើម៉េចយើងឲ្យលិចបងប្អូនបាទឲ្យលិចធ្លោចេះមកបាទប៉ុណ្ណឹងចឹងមកហើយយើងមានអីចូលកន្លែងនេះបាទចូលកន្លែងនេះស៊ីនេះទៀតមកហើយប៉ះកន្លែងនេះទៀតមកបាទអញ្ចឹងយើងកន្លែងនេះយើងដាក់យើងខ្មៅចេះមកបាទដាមចេះមកបាទអូសចេះតិចមកបាទហ្នឹងអូសអាហ្នឹងបាទបាទនេះក៏នឹងអេមរបៀបធ្វើ thumbnail បាទនេះវាមកចេះតិចមកបាទរបៀបធ្វើ thumbnail ចេះមកយើងអូសតាណាដែលយើងដាក់មកសំរុំប៉ុណ្ណឹងមកបាទរបៀបធ្វើ thumbnail ឬរូបកំបាំងមុខ YouTube បាទ thumbnail បាទ thumbnail thumbnail ហ្នឹងបងប្អូនបាទនេះរបៀបបាទដាក់អក្សរចឹងមករបៀបបាទធ្វើ thumbnail យើងដាក់មកកលៈវាចេញមកចឹងសិនមកបាទព្រោះវា font វាមួយអង់គ្លេសមួយខ្មែរយើងចូលកន្លែងនេះកន្លែង font នេះបាទយើងចូលកន្លែង font យើងអូសមកមើលណែបងប្អូននេះយើងយកអាកន្លែង Android នេះក៏បានបាទ font Android យើងជ្រើសរើសចឹងបងប្អូនថាច់ប៉ះលើនឹងចឹងមកហើយចុចអាកន្លែងគ្រីសនេះមកបាទបាទប៉ុណ្ណឹងចឹងមកក៏បានដែរបាទហើយយើងចូលមកកន្លែងផ្ទាំងសនេះបាទយើងដាក់វាពណ៌លឿងក៏បានបងប្អូនឲ្យលិចពណ៌ចេះតិចមកបាទហើយយើងប៉ះកន្លែងនេះដដែលមកបាទប៉ះកន្លែងនេះដដែលមកបាទចូលមកកន្លែងនេះបងប្អូននេះកន្លែងនេះoutline នេះកន្លែងនេះមកហើយយើងប៉ះលើអាកន្លែងកន្លែងកឡងយើងប៉ះឲ្យវាបើកចឹងមកបាទហើយយើងប៉ះកន្លែងនេះបងប្អូននេះប៉ះហ្នឹងកន្លែងខ្មៅហ្នឹងប៉ះទៅនឹងមកហើយយើងដាក់ក្របវាដាក់ពណ៌សបានបងប្អូនយើងដាក់យ៉ាងម៉េចធ្វើឲ្យវាលិចពណ៌បាទបាទអញ្ចឹងយើងដូរវិញដាក់ខៀវវិញមកបាទបាទប៉ុណ្ណេះក៏បានបាទប៉ុណ្ណេះក៏បានដែរបាទយើងអូសចឹងវាតិចមកបាទយើងចង់ដូរ font ក៏បានបាទអញ្ចឹងយើងដូរ font ក៏បានតែខ្ញុំធ្វើបង្ហាញជូនបងប្អូនបាទហើយរបៀបធ្វើ thumbnail ឬបាទអញ្ចឹងខ្ញុំប៉ះតានេះមកប៉ះអាកន្លែងហ្នឹងមកហើយយើងកុំបាច់យើងគ្រាន់តែប៉ះលើអាកន្លែងត្រេ3នេះអញ្ចឹងទៀតមកបាទយើងដាក់យើងប៉ះកន្លែងត្រេ3យើងមកកន្លែងដបាល់នេះមកហើយយើងចូលមកអាកន្លែងនេះបងប្អូនចូលមកកន្លែងនេះមកចូលមកកន្លែងនេះមកបាទយើងលុបអានេះរបៀបធ្វើ thumbnail ឬបាទឬបាទឬរូបបាទបាំងមុខបាទអញ្ចឹងមកបាំងមុខវីដេអូហ្នឹងបាទបាំងមុខវីដេអូវីបាទបាំងមុខវីដេអូអញ្ចឹងមកបាទយើងអូសមកតនេះមកបងប្អូនអញ្ចឹងបើសិនតែធំពេកយើងប្រួញវាចេះមកបាទប្រួញវាចឹងសិនមកបាទ YouTube បាទបាទអញ្ចឹងយើងអូសអានេះចេះមកបាទ YouTube បាទអញ្ចឹងយើងអូសអានេះមកក្រោមចេះមកប៉ុណ្ណឹងក៏បានដែរបងប្អូន YouTube ឬរូបឬរូបបាំងមុខបាទអញ្ចឹងសូមអធិស្ឋានកែតានេះឬរូបបាំងមុខបាទបាទឬរូបកំបាំងមុខបាំងឬរូបបាំងមុខកំបាំងមុខបាទឬរូបបាំងមុខ YouTube បាទបាំងមុខវីដេអូ YouTube បាទអញ្ចឹងមក YouTube យើងដាក់អង់គ្លេសចេះក៏បានបងប្អូនចូលកន្លែងហ្នឹងមកហើយយើងដាក់ YouTube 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 បាទអញ្ចឹងមកហើយយើងប៉ះអាកន្លែងហ្នឹងមកបាទកន្លែង OK នេះមកបាទបាទយើងអូសចឹងមកបងប្អូននេះអូសចឹងមកបាទអញ្ចឹងចូលមកកន្លែង font នេះកន្លែងអក្សរ A នេះ បាទខ្ញុំរក style វាតិចមើលបងប្អូនបាទប៉ះហ្នឹងសាក់មើល style វាចេះមើលបាទអញ្ចឹងក៏បានបងប្អូនប៉ះដាក់ style វាអញ្ចឹងក៏បានបាទអូនេះមកចឹងសិនមកបាទអានេះ YouTube បាទតែវាអត់ចង់ឃើញអញ្ចឹងយើងដាក់ពណ៌ក្រហមទៀតក៏បានដែរបាទព្រោះ YouTube ពណ៌ក្រហមអញ្ចឹងយើងដាក់ក្រហមអញ្ចឹងមកហើយយើងដាក់កន្លែងនេះមកចូលមកកន្លែង online នេះមកបាទ timeline បាទ outline បាទសូមអធិស្ឋានប៉ះកន្លែងខ្មៅទៅនេះមកបាទទៅនឹងមកហើយយើងយកពណ៌លឿងសាកបាទនេះពណ៌លឿងក៏បានដែរបងប្អូនឲ្យវាលិចចេញតិចមកបាទបាទហើយអានេះយើងអូសវាមកនេះបានដែរបាទនេះផ្ទាំងមួយនេះបាទហ្នឹងនេះបាទយើងអូសចឹងមកដាក់នេះមកបាទប៉ុណ្ណឹងមកឲ្យវាឃើញកុំឲ្យវាបាត់ចឹងបាទបាទរបៀបធ្វើ thumbnail ឬរូបបាំងមុខបាទវីដេអូក្នុង YouTube នេះ YouTube នេះបាទនេះបាទអញ្ចឹងបែបហ្នឹងបាទ2025បាទអញ្ចឹងយើងចូលមកកន្លែង layer នេះមកបាទតំណឹងមកហើយមកចូលមកកាន់នេះថាច់កន្លែងអក្សរ T យើងទៅសេទៀតមកបាទចុចកន្លែងលេខមក2025បាទអញ្ចឹងមកបាទនេះយើងអូសចឹងមកបាទយើងទេដាក់តានេះចេះក៏បានដែរបងប្អូនដាក់តានឹងចឹងមកបាទយើងអត់ឃើញអញ្ចឹងយើងចូលកន្លែងនេះកន្លែងផ្ទាំងពណ៌សទៅនឹងបងប្អូនកន្លែង color ហ្នឹងថាច់ចឹងមកហើយយើងដាក់យ៉ាងម៉េចឲ្យវាលេចពណ៌បាទពណ៌លឿងចេះក៏បានបងប្អូនពណ៌លឿងចឹងមកហើយចាំមើលចូលកន្លែងនេះទៀតបងប្អូននេះចូលកន្លែងអក្សរ T នេះមក outline នេះមកបាទថាច់លើនឹងមកហើយយើងដាក់បើកអានេះមកបងប្អូននេះបើកកន្លែងពណ៌សនេះចឹងទៀតមកហើយចុចកន្លែងនេះវាផ្ទាំងល្ងិតដោយសារវាខ្មៅទៅនឹងបាទនៅប្រឡោះទៅនឹងបាទអញ្ចឹងប៉ះទៅនឹងមកហើយយើងបាទរកបាទ color ពណ៌អីបាទអញ្ចឹងខ្ញុំដាក់ខ្មៅសាបាទយើងដាក់យើងតេស្តវាខ្មៅក៏បានបាទយើងចេះយើងអូសអាហ្នឹងមកបងប្អូនអូសអាហ្នឹងអញ្ចឹងមកបាទនេះបងប្អូនអាចលេចពណ៌ដែរប៉ុណ្ណឹងបាទនេះអញ្ចឹងរបៀបធ្វើ thumbnail វាអត់ពិបាកទេបងប្អូនហើយខ្ញុំធ្វើ thumbnail មុននឹងខ្ញុំបើក monetize ធ្វើការបើកការរកលុយជាមួយនឹង YouTube គឺខ្ញុំធ្វើនៅក្នុងកម្មវិធី KineMaster បាទ thumbnail អញ្ចឹងមុននឹងយើងធ្វើការបើករកលុយឬមួយក៏យើងធ្វើការបាទភ្ជាប់ Google AdSense ហ្នឹងយើងធ្វើការបំពេញបាទគ្រប់វីដេអូត្រូវមាន thumbnail ល្អបាទយើងរៀបចំវាបាទនេះបងប្អូនអញ្ចឹងយើងធ្វើប៉ុណ្ណឹងក៏បានដែរបងប្អូននេះរបៀបធ្វើ thumbnail បាទឬរូបបាំងមុខវីដេអូបាទ YouTube បាទយើងធ្វើបែបហ្នឹងក៏បានដែរបងប្អូនហើយបងប្អូនសំខាន់ធ្វើយ៉ាងម៉េចឲ្យវាមានភាពទាក់ទាញបាទសំខាន់ទៅលើបច្ចេកទេសឬបាទជាការបាទលម្អរបស់យើងហ្នឹងបាទជាបច្ចេកទេសរបស់យើងហ្នឹងបាទភាពប៉ិនប្រសប់ហ្នឹងបាទអញ្ចឹងខ្ញុំធ្វើប៉ុណ្ណឹងក៏បានដែរបងប្អូនយើងធ្វើប៉ុណ្ណឹងអាចបានយើងបងប្អូនធ្វើល្អជាងនឹងទៀតក៏បានដែរនេះគឺជាបទបង្ហាញរបស់ខ្ញុំខ្ញុំធ្វើនៅក្នុងកម្មវិធី KineMaster បងប្អូនធ្វើនៅក្នុងកម្មវិធីអីក៏បានបាទប៉ុន្តែខ្ញុំធ្វើនៅក្នុងកម្មវិធី KineMaster វាអត់ទៅស្មុគស្មាញហើយវាក៏ជាកម្មវិធីនេះ thumbnail នេះក៏ធ្វើទៅវាពេញស្តង់ដាបាទយើងអាចបើករកលុយបានយើងធ្វើ thumbnail បាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនយើងធ្វើរួចរាល់ហើយបាទយើងអាចប៉ុណ្ណឹងថាអាចយកបានហើយអញ្ចឹងបងប្អូនចុចអាកន្លែងនេះចុចអាកន្លែងនេះកន្លែងកាមេរ៉ាហ្នឹងបងប្អូនបាទប៉ះលើនឹងចឹងមកហើយបងប្អូនយកអាលើនេះបាទយកអាលើហ្នឹងបាទយើងប៉ះលើនឹងមកថាច់លើនឹងមកបាទវាសេវជាប់ហើយបាទអញ្ចឹងខ្ញុំសុំបែកថយក្រោយក៏បានយើងចង់ចូលកន្លែងហ្នឹងក៏បានបងប្អូនបែកថយក្រោយក៏បានចូលកន្លែងហ្នឹងដដែលក៏បានជំរឿខ្ញុំបែកថយក្រោយសោះចោះកុំឲ្យបងប្អូនញញ៉ៃពេកអញ្ចឹងណាមើលទៅវារៀងស្មុគស្មាញបាទខ្ញុំបែកអញ្ចឹងដើម្បីយើងមើលអាកន្លែងសេវហ្នឹងបងប្អូនបាទបាទអញ្ចឹងបងប្អូនខ្ញុំសូមចូលកន្លែងលេខបូកទៅនឹងដដែលមកបាទ create now ហ្នឹង create now ហ្នឹងបាទបងប្អូនចូលកន្លែង create នេះអញ្ចឹងទៀតមកបាទបាទអញ្ចឹងយើងរកវីដេអូដែលយើងធ្វើការ save មិញហ្នឹងបាទនេះបងប្អូនរកមើលពាក្យនេះបងប្អូននេះកន្លែង KineMaster នេះរកពាក្យថា KineMaster មកបងប្អូនហ្នឹងបាទយើងប៉ះលើនឹងអញ្ចឹងមកបាទ scroll ចុះទៅក្រោម នេះបងប្អូន ដែលយើងធ្វើហ្នឹង បងប្អូនប៉ះលើនឹងចឹងមក បាទ ហើយចុចអាខ្វែងលើនឹងមក បាទ យើងចុចទៅនឹងចឹងមក បាទ នេះបងប្អូន បាទ នេះបងប្អូន រួចរាល់ហើយ បាទ ហ្នឹងរួចរាល់ហើយ បាទ នេះបងប្អូន រួចរាល់ហើយ បាទ។ ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេ បាទ ក៏សូមឲ្យបងប្អូន បាទ ជួយចុច follow page ខ្ញុំម្នាក់មួយផង ដែលខ្ញុំដាក់នៅខាងក្រោម description ហ្នឹង បាទ ហើយនឹងចុច បាទ like subscribe ដាក់រូបកណ្ដឹងមួយផង ដើម្បីទទួលបាននៅចំណេះដឹង ក៏ដូចជាវីដេអូថ្មីថ្មី បាទ។ បើសិនជាបងប្អូនគិតថាវីដេអូរបស់ខ្ញុំមានអត្ថប្រយោជន៍ បាទ វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេ បាទ ក៏សូមអរគុណនិងគោរពលា បាទ។